កាន់តែឆ្ងាយទៅហើយគិតត្រឹមថ្ងៃទី27ខែកក្កដាឆ្នាំ2024នេះមិនទាន់មានតម្រុយណាមួយបានរកឃើញឧត្តមភេកចាដែលបានបាត់ដំណឹងកាលពីថ្ងៃទី12ខែកក្កដានៅឡើយទេបងប្អូនជាទីគោរពរាប់អានពាក់ព័ន្ធជាមួយនឹងឧត្តមភេកចាដែលបានបាត់ដានរហូតមកទល់នៅក្នុងថ្ងៃនេះចំពោះបញ្ហាឧត្តមភេកចាដែលបានបាត់ដំណឹងជាមួយនឹងមនុស្ស2នាក់គឺរោគមិនទាន់ឃើញនៅឡើយទេហើយកងកម្លាំងកំពុងតែខិតខំធ្វើការងារនេះយ៉ាងយកចិត្តទុកដាក់បំផនចំពោះការស្វែងរកឧត្តមភេកចាដែលបានបាត់ដាននិងក៏ដូចជាបាត់ដំណឹងនៅម្ដុំភ្នំខ្មោចឥឡូវនេះរឿងរ៉ាវក៏កាន់តែមានការព្រួយបារម្ភបន្ថែមទៀតថាអាចនឹងមនុស្សប្រកាសជាបាត់បង់ចាក់ជាមិនខានទោះបីជាមិនបាត់បង់ដោយសារតែការធ្លាក់ក៏អាចបាត់បង់ដោយសារតែករណីដូចជាការអត់អាហារនិងក៏ដូចជាបញ្ហាផ្សេងៗនៅក្នុងព្រៃជាដើមពីព្រោះថានៅក្នុងពេលបច្ចុប្បន្ននេះរឿងរ៉ាវឧបសគ្គមានច្រើនដែលកងកម្លាំងមិនទាន់ទៅដល់គោលដៅនៅឡើយនោះសូមជម្រាបផងណែថាឧត្តមភេកចាដែលបានបាត់ការតាក់ទងនៅក្នុងពេលនេះគឺមានរយៈពេលប្រមាណជាគឺ15ថ្ងៃហើយហើយគឺបានបង្កឲ្យមានការលំបាកយ៉ាងខ្លាំងនៅក្នុងការរុករកដោយសារតែបញ្ហាអាកាសធាតុនិងស្ថានភាពទីតាំងទីកន្លែងនិងក៏ដូចជាមេឃកំពុងតែបន្តភ្លៀងធ្លាក់ខ្លាំងហើយជាតំបន់ព្រៃភ្នំជ្រលងជ្រោះច្រើនបង្កលក្ខណៈការលំបាកដល់កងកម្លាំងនិងក៏ដូចជាស្វែងរកឧត្តមភេកចាអាកាសយាននិកទាំងពីរនាក់ដែលបានបាត់ការតាក់ទងតាំងតែពីថ្ងៃទី12មកម្ល៉េះចំពោះអាកាសយាននិកទាំងពីរនាក់នឹងក៏សង្ឃឹមថានឹងមានសំណាងល្អយ៉ាងណាមិញចំពោះការបង្កការលំបាកនៅក្នុងការរករកឧត្តមភេកចានឹងក៏ដូចជាបាត់ការតាក់ទងនៅម្ដុំជួរភ្នំក្រវាញកាលពីអំឡុងថ្ងៃទី12ខែកក្កដាឆ្នាំ2024រហូតមកដល់ថ្ងៃទី27ខែកក្កដាឆ្នាំ2024នៅតំបន់នោះជាពិសេសនៅតំបន់ថ្មដាមេឃក៏កំពុងតែធ្លាក់ភ្លៀងខ្លាំងនៅឡើយគណៈដែលមានទឹកជន់ជោនៅអូស្ទឹងមួយចំនួនដែលបង្កការរំខានដល់ការរុករងយ៉ាងណាមិញការរុករងនិងប្រតិបត្តិការរុករងដែលចំណាយពេលអរិយ្យពេលជាង10ថ្ងៃស្មើនឹងជាង2សប្តាហ៍នៅក្នុងការរុករងឧត្តមភេកចាដែលបានបាត់ដំណឹងពេលដែលកំពុងតែវឹកវើមកដល់ពេលនេះគឺមិនទាន់រកឃើញចំណែកណាមួយឬក៏តម្រុយណាមួយពាក់ព័ន្ធជាមួយនឹងឧត្តមភេកចានិងមនុស្សទាំងពីរនាក់នៅឡើយចំពោះការបាត់ខ្លួនជាមួយនឹងឧត្តមភេកចាបើទោះបីជាមានការលំបាកនិងជួបឧបសគ្គច្រើនយ៉ាងណាក៏ដោយនឹងកត្តាភូមិសាស្ត្រអាកាសធាតុទឹកជន់លិចនិងជន់ជោរទៅតាមតំបន់អូស្ទឹងមួយចំនួនកងកម្លាំងចម្រុះនិងកងយុទ្ធពលខេមរៈភូមិន្ទនៅតែបន្តខិតខំស្វែងរកនិងបដិញ្ញាចិត្តខ្ពស់នៅក្នុងការរុករកឲ្យតាល់តែឃើញនៅក្នុងពេលឆាប់ឆាប់ខាងមេខាងមុខនេះដោយកងកម្លាំងបានកំណត់ទីតាំង3ចំណុចសំខាន់សំខាន់គឺភ្នំខ្មោចភ្នំយ៉ាក់យ៉ៃនិងក៏ដូចជាទីតាំងនៅក្បែរក្បែរនោះទៅតាមអ្វីដែលកងកម្លាំងនិងជំនាញរបស់កងកម្លាំងដូចជាព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like